មជ្ឈមណ្ឌលថារិសាសម្ពោធផ្កាយប្រាក់គឺបានសម្ពោធសាខាទី2ក្រោយពីទទួលបានជោគជ័យជិត20ឆ្នាំក្រោយពីដំណើរការអាជីវកម្មរបស់ខ្លួនប្រកបដោយភាពជោគជ័យមជ្ឈមណ្ឌលថែរក្សាសម្ពាត់ផ្កាយប្រាក់បានពង្រីកសាខារបស់ខ្លួនបន្ថែមចំនួន1ទីតាំងទៀតហើយកាលពីព្រឹកថ្ងៃទី17ខែសីហា2015ម្សិលមិញមជ្ឈមណ្ឌលផ្កាយប្រាក់សាខាទី2គឺមានទីតាំងនៅតាមបណ្ដោយផ្លូវលេខ150សង្កាត់ផ្សារដេប៉ូទី1ខណ្ឌទួលគោកលោកជំទាវហមស៊ីនួនដែលជានាយិកាមជ្ឈមណ្ឌលរសាសម្ពោះផ្កាយប្រាក់បានមានប្រសាសន៍ថាដោយស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្នកំពុងតែមានការរីកចម្រើននោះមជ្ឈមណ្ឌលផ្កាយប្រាក់បានទទួលជោគជ័យក្នុងការផ្តល់នូវសេវាកម្មផ្នែកថែរក្សាសម្ពោះប្រកបដោយភាពជឿទុកចិត្តនិងមានការគាំទ្រពីអតិថិជនប្រមាណ20ឆ្នាំមកហើយលោកជំទាវបានបញ្ជាក់ថាសាខាថ្មីនេះគឺមានទំហំធំទូលាយនិងប្រកបដោយផាសុខភាពព្រមទាំងមានការបំពាក់នៅឧបករណ៍ថ្មីថ្មីទំនើបដែលនាំចូលមកពីបរទេសលើពីនេះទៀតមជ្ឈមណ្ឌលនេះក៏បានមានអ្នកជំនាញឯកទេសបាទពិតប្រាកដផ្នែកការសម្ពោះដោយទទួលបានការអប់រំពីក្រៅប្រទេសផងដែរគូបញ្ជាក់ថាមជ្ឈមណ្ឌលផ្កាយប្រាក់គឺផ្ដល់នូវសេវាកម្មថែរក្សាសម្ពោះជាច្រើនប្រភេទជូនដល់អតិថិជនដូចជាការវះកាត់ការសម្ពោះការកែសម្ពោះលើផ្ទៃមុខនិងដងខ្លួនរួមទាំងការសម្រកទម្ងន់ផងដែរដោយប្រើប្រាស់ផលិតផលដែលមានគុណភាពនាំចូលមកពីប្រទេសអាមេរិកជប៉ុនកូរ៉េនិងបណ្ដាប្រទេសផ្សេងៗទៀតហើយមានក្រុមជំនាញផ្នែករសាសម្ពោះដែលទទួលស្គាល់នៅទូទាំងពិភពលោកបាទរយៈពេល20ឆ្នាំគឺច្រើនដែរហើយសម្រាប់មជ្ឈមណ្ឌលមួយនេះហើយកញ្ញារ៉ែនសេះស្គាល់មជ្ឈមណ្ឌលរសាបាទ20ឆ្នាំមកស្គាល់ណាស្គាល់តាំងពីកញ្ញារ៉ែនសេះអាយុប៉ុន្មានឆ្នាំមកលើបាទក្មេងក្មេងទូចបាទអញ្ចឹងរយៈពេល20ឆ្នាំហើយដែលគាត់បានដំណើរការសេវាកម្មផ្ដល់នៅការថែរក្សាសុខភាពថែរក្សាសម្រស់បាទព្យាបាលអីមុនអីផ្សេងផ្សេងណាពីមជ្ឈមណ្ឌលថែរក្សាសម្ពោះកាយប្រាក់ឥឡូវគាត់បានសម្ពោធសាខាទី2ហើយកាលពីម្សិលមិញបាទអរគុណអញ្ចឹងកញ្ញារ៉ែនសេះបន្តព័ត៌មានទៀតបាទ